រងចាំឲ្យទៀតចូលរួមសងសំណាងដើម្បីមានឱកាសឈ្នះមហារង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីនំស្រួយណាបាទីដើម្បីជាការលើកទឹកចិត្តដល់អតិថិជនដែលតែងតែគាំទ្រផលិតផលនំស្រួយណាបាទីជានំស្រួយដែលមានរសជាតិឆ្ងាញ់និងសម្បូរទៅដោយវីតាមីននិងជាទីពេញនិយមសម្រាប់មនុស្សគ្រប់វ័យជាពិសេសគឺកុមារកុមារក្រុមហ៊ុនណាបាទី Food Cambodia បានផ្តល់នូវឱកាសឈ្នះមហារង្វាន់ដ៏ពិសេសពីនំស្រួយណាបាទីយ៉ាងច្រើនសន្ធឹកសន្ធាប់រួមមាន Motor Honda Trim 2024 កង់អគ្គិសនីមាសសុទ្ធ1ជីទូរស័ព្ទដៃកង្ហាលកាបូបស្ពាយនិងរង្វាន់នំស្រួយណាបាទីជាច្រើនរង្វាន់ទៀតជូនដល់អតិថិជនរបស់ខ្លួនលក្ខខណ្ឌចូលរួមសងសំណាងដោយងាយក្នុងឱកាសឈ្នះមហារង្វាន់ពីនំស្រួយណាបាទីអតិថិជនគ្រាន់តែសរសេរឈ្មោះលេខអត្តសញ្ញាណប័ណ្ណអាសយដ្ឋានបច្ចុប្បន្ននិងលេខទូរស័ព្ទកັບជាប់ជាមួយនឹងសម្បកកញ្ចប់នំស្រួយណាបាទីរសជាតិមួយណាក៏បានរួចយកទៅដាក់ក្នុងធុងឆ្នោតដែលនៅជិតលោកអ្នកបំផុតកម្មវិធីចាប់ផ្ដើមពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2024ការចាប់រង្វាន់នឹងធ្វើឡើងរៀងរាល់មួយខែម្ដងអ្នកឈ្នះរង្វាន់នឹងប្រកាសនៅក្នុង Facebook Page ផ្លូវការណាបាទី Cambodia និងតាមបណ្ដាលប្រព័ន្ធផ្សព្វផ្សាយសង្គមនានាអ្នកឈ្នះរង្វាន់ត្រូវអញ្ជើញមកទទួលរង្វាន់នៅក្រុមហ៊ុនឬតំណាងចែកចាយដោយផ្ទាល់នឹងភ្ជាប់មកជាមួយនៅអត្តសញ្ញាណប័ណ្ណឬសិភៅស្នាក់នៅឬសបុត្រកំណើតប្រសិនបើរាល់ការតាក់ទងទៅអ្នកឈ្នះរង្វាន់ពុំមានការឆ្លើយតបចំនួន3ថ្ងៃក្រុមហ៊ុននឹងធ្វើការផ្ទេររង្វាន់ទៅអ្នកឈ្នះបន្ទាប់លក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្តលេខទូរស័ព្ទទំនាក់ទំនង0987777271នំស្រួយណាបាទីជាផលិតផលមានគុណភាពខ្ពស់មកពីប្រទេសឥណ្ឌូនេស៊ីត្រូវបានចែកចាយនៅលើទីផ្សារអន្តរជាតិជាង60ប្រទេសចាប់តាំងពីឆ្នាំ2011និងត្រូវបានចែកចាយក្នុងប្រទេសកម្ពុជាដោយក្រុមហ៊ុន Nabati Food Cambodia ឯកក្នុងឆ្នាំ2019រហូតដល់បច្ចុប្បន្ន